គម្រោងមួយនេះខ្ញុំសង្កាត់ក្នុងខុំពឹសមួយស្រុកក្រូចឆ្មាដំណើរការដាក់ដេញថ្លៃជាសាធារណៈលើការស្ថាបនាផ្លូវបេតុងអាមេចំនួន1គម្រោង នៅព្រឹកថ្ងៃទី10ខែមករាឆ្នាំ2022នេះនៅសាលាខុំពឹសមួយស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបានធ្វើការរៀបចំដំណើរការដាក់ដីថ្លៃជាសាធារណៈនៅកម្រងសាងសង់ផ្លូវបេតុងអាមេចំនួន1ខ្សែមានប្រវែង375ម៉ែត្ររបស់គម្រោងមូនីតិអភិវឌ្ឍខុំដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនានារបស់មូលដ្ឋានខុំពឹសមួយក្រមវត្តមានលោកសឹមប៊ុនអៀនអភិបាលរងស្រុកក្រូចឆ្មាលោកសឿងគិរីវណ្ឌីនាយកទីចាត់ការផ្នែកការនិងវិនិយោគ លោកខេតមុនត្រីបច្ចេកទេសអញ្ញាធរឃុំតํานាងក្រុមហ៊ុនដេញថ្លៃនិងអ្នកពពួនផងដែរ នេះឱកាសនោះលោកសឹមប៊ុនអៀនបានមានប្រសាសលើកឡើងថារលការបើកសម្ណើដាក់ដេញថ្លៃលើគម្រោងមួយនីតិឃុំសង្កាត់ចាំបាច់ត្រូវអនុវត្តគោរពតាមគោលការណ៍ឲ្យបានត្រឹមត្រូវទៅតាមនីតិវិធីឡតិកម្មដែលមានចែងក្នុងសៀវភៅណែនាំស្ដីពីការអនុវត្តគម្រោងមួយនីតិឃុំសង្កាត់ជាធរមានដោយធានាបានតម្លាភាពយុត្តិធម៌គុណភាពដោយរដ្ឋបាលមូលដ្ឋានឃុំទទួលយកបានទាំងអស់គ្នា ដោយបន្ទាប់ពីបានដំណើរការបើកឯកសារសម្រាប់ដាក់ដេញថ្លៃរបស់ບັນដាក្រមហ៊ុនដែលបានចូលរួមដេញថ្លៃរួចមកលោកសឹមប៊ុនអ៊ីនក៏បានមានប្រសាសន៍ថាតាមទៅនីតិភិបជាក់ស្ដែងការដេញថ្លៃគម្រោងមូលនិធិឃុំសង្កាត់នេះគឺបានប្រព្រឹត្តទៅប្រកបដោយដំណាលភាពនិងត្រឹមត្រូវតាមច្បាប់និងលក្ខខណ្ឌនៃការដេញថ្លៃខណៈប្រធានគណៈកម្មការឡតកម្មទាំងអស់យល់ព្រមទទួលយកគម្រោង ថ្លែងនៃឱកាសនោះនាយកទីចាត់ការផ្នែកការនិងវិនិយោគបានមានប្រសាសន៍ថាក្រ ாய் ពីដំណើរការដេញថ្លៃត្រូវបានបញ្ចប់សូមលោកលោកស្រីជាក្រុមហ៊ុនទទួលបានសិទ្ធទទួលការទាំងអស់ត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបុគ្គលិកទេដោយធ្វើយ៉ាងណាអនុវត្តគំរងស້າງសង់ផ្លូវទាំងនេះប្រកបដោយគុណភាពបំរើផលប្រយោជន៍ជូនប្រជាពលរដ្ឋបានយូរអង្វែងនិងចូលរួមអនុវត្តឲ្យបានខ្ជាប់ជួនតាមវិធីសាស្ត្ររបស់រដ្ឋថាភីបាល់ក៏ដូចជាក្រសួងសុខាភិបាលពិសេសវិធីសាស្ត្រ កំបីការពីជាផុតពីជំងឺកូវីដ19ជាពិសេសប្រភេទបម្លែងថ្មីអូមីក្រុងសូមជម្រាបថាជាលទ្ធផលក្នុងកិច្ចដំណើរការបាក់សំណើដេញថ្លៃគម្រោងស្ថាបនាផ្លូវខាំងលើរបស់ខុមពើ1សង់សង់ផ្លូវបេតុងអាមេមួយខ្សែមានប្រវែង375ម៉ែត្របានទៅលើលោកលុនរិទ្ធីជាដំណាងក្រុមហ៊ុនលុនរិទ្ធីមានប៊ីតដាក់ចូលរួមពីក្រុមហ៊ុនដេញថ្លៃចំនួន4ផងដែរ